ពជាដកតែសម្ដែងពីប្រវត្តិរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធកាលដែលនៅជាព្រះពោធិសត្វដែលមាននៅក្នុងទុរេនិទានអវិទុរេនិទានជាដើមហើយមានសម្ដែងហើយនៅក្នុងគម្ពីរនៅកតកនិកាយនៅឯកនិបាតនៅក្នុងអត្ថកថាជាតកនៅក្នុងវគ្គ1ឈ្មោះអបណ្ណកវគ្គនៅជាតកមានវគ្គវគ្គទី1ហ្នឹងគឺអបណ្ណកវគ្គតែប៉ុន្តែរឿងអបណ្ណកជាតកហ្នឹងគឺមិនទាន់ដល់ទេដល់ចប់អវិទូរេនិទាននេះទៅបានសម្ដែងនៅក្នុងអបណ្ណកវគ្គអបណ្ណកជាតកនោះណាហើយយើងសាមញ្ញបានដឹងខ្លះតកតងទៅនៅក្នុងរឿងកោឡាហលណាមានកបកោឡាហលណាពុទ្ធកោឡាហលនិងចក្រវត្តិកោឡាហលនៅក្នុងកបកោឡាហលហ្នឹងគឺទេវតាឈ្មោះលោកភ្យូហាលោកភ្យូហាហ្នឹងលាពុតក្ហមរូបរាងហ្នឹងចម្លែកមានទឹកភ្នែកនឹងយំរំសាយសក់ស្រែកប្រាប់គេឯងថាមន្ទីរអ្នកនិរតកទាំងឡាយហើយនៅប្រមាណជា100,000ឆ្នាំទៀតទេ100,000ឆ្នាំទៀតទេកាប់នេះនឹងត្រូវវិនាសហើយដូច្នេះអ្នកទាំងឡាយនឹងក៏បីចម្រើនដោយព្រមវិហារធម៌មានមេត្តាករណាមុទិតានិងឧបេក្ខាជាដើមហើយត្រូវជាបុគ្គលចិញ្ចឹមនៅមាតាបិតាបម្រើនៅមាតាបិតាហើយជាអ្នកគោរពដល់រៀមច្បងក្នុងត្រកូលនឹងនៅក្នុងកបកោឡាហលហ្នឹងគឺផ្អើអស់មនុស្សនិងទេវតាទាំងមនុស្សទាំងទេវតាហ្នឹងនៅទីណាណាឬទាំងអស់ដឹងទាំងអស់ចឹងក៏នាំគ្នាប្រព្រឹត្តនៅកុសលធម៌ចម្រើននៅឈានមានបឋមឈានទុតិយឈានតតិយឈានចតុតិឈានជាដើមដើម្បីឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងកាលដែលភ្លើងឆេះឬក៏ត្រូវកាត់នឹងវិនាសវិនាសពេលខ្លះវិនាសដោយទឹកដោយភ្លើងនឹងច្រើនជាងតបមកវិនិច្ឆ័យដោយខ្យ
្យល់ណាវិនិច្ឆ័យដោយខ្យល់វិនិច្ឆ័យដោយទឹកណានឹងខ្លាំងខ្លាញ៉ឹងនឹងការហើយវិនិច្ឆ័យដោយលើងនោះរອບសពដងហើយបានវិនិច្ឆ័យដោយខ្យល់ម្ដងហើយបានត្រឡប់មកវិនិច្ឆ័យដោយភ្លើងនឹងច្រើនដងហើយវិនិច្ឆ័យដោយខ្យល់3 4ដង3 4វគ្គបានវិនិច្ឆ័យដោយទឹកម្ដងណាហើយហេតុដៃមិនចេះតែវិនិច្ឆ័យណាมันងាយនឹងអន្តរាយទេផែនដីនោះអាយុរបស់ផែនដីមួយហ្នឹងដែលយើងហៅថាមកាប់ហ្នឹងអាយុមិនតិចទេអាយុច្រើនណាស់គិតមើលគាត់ថាផែនដីនេះមួយពុទ្ធត្រាស់ដល់4ព្រះអង្គហើយហើយមានតាន់ទៅណាអត់ផងនៅដដែលផែនដីហ្នឹងគាត់តែអន្តរកម្មនឹងឡើងចុះឡើងចុះរອບសັບដងហើយតាមដែលដឹងមកដោយតឹមបាន12អន្តរកម្មទេហើយដីនេះហើយ64អន្តរកម្មមែនបានផែនដីនឹងឆេះណាហើយព្រះពុទ្ធត្រាស់ដឹង4ព្រះអង្គហើយតឹមបាន12អន្តរកម្មហើយចន្លោះពីព្រះសម្មាសម្ពុទ្ធកកខសន្ធោបកោនាគមនោព្រះកសបៈព្រះសមណគោតមនឹងទៅដល់ព្រះសិអាមេត្រីតែយើងត្រូវកើតស្លាប់ប្រមាណដងទៅច្រើនដងណាស់ច្រើនដងដល់ប្រមាណ100ប្រមាណ1000ដងទៅទៀតទេយើងព្រោះតែតម្រាំទៅជួបព្រះសិអាមេត្រីនៅយូរទៀតណានៅយូរទៀតមិនថាប្រសិនបើយើងប្រព្រឹត្តល្អធ្វើល្អទៅវិលវល់តែមនុស្សនិងទេវលោកសំវិលវល់ត្រឹមតែប៉ុណ្ណឹងទៅណាមិនបាច់ឆ្លៀតទៅអើតនរកអីទេបាច់ទេដូចព្រះអរិយបុគ្គលទាំងឡាយអង្គខ្លះលោកមិនដែលស្គាល់អបាយភូមិមិនទេណាមួយសែនកាប់មិនមែនតែមកកាប់ដូចឥឡូវនឹងតែអន្តមកអន្តរកាប់ហ្នឹងទេគេពេលខ្លះមកច្រឡោះពុតណាមកច្រឡោះពុតហ្នឹងមកអន្តរកាប់មិនដែលស្គាល់អបាយភូមិតែអីលោកមកកើតជាមនុស្សដែរមិនតែដែលថាបន់ខ្លាំងមកកើតជាមនុស្សហើយធ្វើបន់ទៅទេវលោកទៀតវិលវល់ទេវលោកអស់6 7ដង6 7ឋានអញ្ចឹងទៅហើយបានមកកើតជាមនុស្សធ្វើបន់ទៅទៀតហ៎មិនដែលស្គាល់ទុគតិចង់បានតំណែងទៅហើយពេលទៅជួបព្រះសិអាមេត្រីមកសូមបានសម្រេចមគ្គផលតំណែងហ្មងតាបាច់ចង់តកំណើតតជាតិអីទៀតទេហើយវាដាច់ពូជត្រឹមហ្នឹងទៅហ្នឹងហើយយើងដឹងពីការវិនិច្ឆ័យនៃផែនដី
ឯផែនដីនឹងត្រូវឆេះមិនតិចដងទេមួយអសង្ខ័យផែនដីវិញតើផែនដីនឹងប្រមាណរាប់ប្រមាណទៅបើផែនដីមួយនឹងយើងវាស្លាប់មិនដឹងប្រមាណអសង្ខ័យជាតិផែនដីផែនដីមួយនឹងហើយតោះតម្រមផែនដី5ផែនដី10ផែនដី20ផែនដី30ផែនដី100ផែនដី1000ផែនដី100000ផែនដី1000000ផែនដី1000000ផែនដី100000តើតែយើងនឹងកើតប្រមាណដងទៅហើយទៅក្នុងទេវលោកសុគតិនិងទុគតិនឹងប្រមាណដងទៅច្រើនដងណាស់ណាច្រើនហើយយើងនឹងដែលបានជាប់ដែលបានជួបតនពុទ្ធសាសនាមិនដែលបានជួបពុទ្ធអញ្ចឹងទៅអត់បានសម្រេចមគ្គផលពលទៅជាប់ចម្ពាក់ក្នុងកាមគុណនឹងអញ្ចឹងហើយនៅក្នុងពុទ្ធកោឡាហលនឹងមានទេវតាមួយឈ្មោះលោកបាលទេវតានឹងឈ្មោះលោកបាលមកស្រែកចឹងដែរមកស្រែកប្រាប់ស្រែកប្រាប់ទៅថាអ្នកទាំងឡាយហើយនៅសល់តែ1000ឆ្នាំទៀតទេប្រពុតកើតឡើងហើយអានឹងទេវតាឈ្មោះលោកបាលតើកបាលនឹងមកស្រែកអូអ្នកទាំងឡាយនៅសល់តែ1000ឆ្នាំទៀតទេប្រពុតត្រាស់ដឹងឡើងហើយហើយគេមកបរៀនរបៀបសម្គាល់ថាអ្វីជាប្រពុតនោះហ្នឹងមកបង្រៀនអញ្ចឹងទៅណាបង្រៀនរបៀបមើលលក្ខណៈអីអញ្ចឹងទៅលក្ខណៈមិនជាប្រពុតអីអញ្ចឹងទៅគេមកបង្រៀនទស្សទាយលក្ខណៈអីអញ្ចឹងទៅបង្រៀនពួកព្រាហ្មណ៍ហ្នឹងឲ្យដឹងដល់ពេលព្រះបរមពុទ្ធសាសនាបតិសន្ធិមកគឺទីលក្ខណៈហ្នឹងទៅគេថាអូហ្នឹងហើយជាប្រពុតហ្នឹងគេបង្រៀនដែរណាវាអត់រៀនទេយើងអត់ដឹងទេមិនទៅប្រពុតអ្នកដែលលក្ខណៈជាប្រពុតហ្នឹងយ៉ាងម៉េចមែនធម្មតាធម្មតាប្រពុតមកចាប់ជាតិទេមែនតែមែនតែនប្រពុតតកាជាគូចេះតែមានណាអ្នកដែរផ្អើលនឹងនោះណានឹងពេលព្រះអង្គមានបរិស័កលក្ខណៈល្អល្អអត់មានណាដូចមានណាដូចទេទាំងហើយនិយាយអំពីចក្រវតិកោឡាហលហ្នឹងក៏ទេវតាគេមកនិយាយដែរគេស្រែកប្រកាសចឹងទៅថាណែអ្នកនិរតុកទាំងឡាយកន្លងទៅ100ឆ្នាំបន្ទាប់2ឆ្នាំនេះទៅស្ដេចចក្រពតនឹងកើតឡើងហើយក្នុងលោកយើងនេះការកើតឡើងនៃស្ដេចចក្រពតនឹងដូចជាមកជួយមនុស្សនឹងបានច្រើនណាស់ណាពិភពលោកនឹងសន្តិភាពមែនទេណាពេលដែលស្ដេចចក្រពតនឹងកើតឡើងណាពិភពលោកទាំងមូលនឹងអត់មានសង្គ្រាមអត់មានចម្បាំងរាំងជលអីទេព្រោះក្រោមការគ្រប់គ្រងរបស់ស្ដេចចក្រពតទាំងអស់ស្ដេចចក្រពតនឹង
ែងតែព្រៀនប្រដៅអប់រំទូមានមនុស្សលើភពផែនដីនឹងទាំងអឲ្យរួមគ្នាកាន់សិលនេះនឹងព្រះអង្គមានអំណាចដែលជាអ្នកណាក៏គេខ្លាចស្ដេចចក្រពត្តិនឹងដែរគេនាំគ្នាស្ដាប់ទៅគោរពតាមព្រះអង្គជាអ្នកមានសិល5និងអបោសតសិលនៅក្នុងសម័យកាលនៃស្ដេចចក្រពត្តិនឹងកោឡាហលទាំង3ប្រការនេះរាប់ថាជារបស់ធំរឿងធំបណ្ដាកោឡាហលទាំង3នេះទេវតាក្នុងម៉ឺនចក្រវាលបានស្ដាប់សំឡេងកោឡាហលរឿងពពុទ្ធរឿងថាពពុទ្ធនៅសល់តែ1000ឆ្នាំទៀតហ្នឹងពពុទ្ធត្រាស់ដឹងហ្នឹងក៏នាំគ្នាប្រជុំអូសប្បាយចិត្តនាំគ្នាប្រជុំគ្នាជ្រាបថាសត្វឈ្មោះនោះនឹងបានត្រាស់ជាពពុទ្ធដឹងទេវតាណាទេវតាក្នុងម៉ឺនចក្រវាលហ្នឹងគឺប្រជុំគ្នាណាបានត្រាស់ជាពពុទ្ធដឹងអូសន្តោសតេបុត្រឈ្មោះសន្តោសតេបុត្រទីទៀតហ្នឹងចុតិទៅជាមនុស្សហើយដើម្បីបានត្រាស់ហើយគេដឹងអញ្ចឹងដឹងថាសត្វនឹងបានត្រាស់ជាពុទ្ធអញ្ចឹងក៏ចូលទៅរកចូលទៅហើយក៏អរតនីការអរតនីហ្នឹងក៏អរតនីក្នុងកាលដែលពុពនិមិត្តហ្នឹងកើតឡើងហើយក្នុងកាលនោះទេវតាទាំងឡាយមួយអន្លើដោយចាតមហារាជសកទេវរាជសុយាមមទេវរាជសន្តោសទេវរាជនិមានរតីទេវរាជនិងបរនិមតវសវតីទេវរាជព្រមទាំងមហាព្រំក្នុងចក្រវាលនីមួយហ្នឹងក៏មកប្រជុំគ្នាក្នុងចក្រវាលហ្នឹងណាមកប្រជុំគ្នាក្នុងចក្រវាលនេះឯងហើយក៏នាំគ្នាទៅកាន់សំណាក់នៃពពុរិស័កក្នុងឋានតោះសត្វនោះដល់គេច្រើនបណ្ដាទៅនោះទេវតាប្រអិនព្រំសត្វតស្ដេចទេវតាក្នុងឋានមួយមួយរាប់ម៉ឺនចក្រវាលមករតនីសន្តោសតេវបុត្រសន្តោសតេវបុត្រនឹងតើអង្វរថាបបិទ្ធអ្នកនិរតុកលោកកាបំពេញនៅបារមី10ក៏មិនបានប្រាថ្នានៅសម្បត្តិសកទេវរាជសម្បត្តិរបស់មារសម្បត្តិរបស់ស្ដេចចក្រពត្តិសម្បត្តិរបស់ព្រំទេតែលោកបំពេញបារមីប្រាថ្នានៅសัพพញ្ញត្តិញាណដើម្បីនឹងបញ្ជូនសត្វចេញចាកអំពីលោកដឹងមកថាលោកខំពេញបារមីទាំង10ហ្នឹងគឺមិនមែនប្រាថ្នាបាទមីអិនប្រំណាណាទេគឺចង់បាននៅសัพพញ្ញត្តិញាណដើម្បីនាំសត្វហ្នឹងចេញអំពីលោកនេះបានថាបបិទ្ធលោកអ្នកនេះទៅទុកឥឡូវនេះជាកាលដែលគួរជ
ជាការដែលគួរនឹងបានជាពពុទ្ធហើយសម័យជាការពេលវេលាដល់ហើយសម័យដល់ហើយដែលលោកនឹងទៅជាពពុទ្ធដោយការកសាងបារមីមកណាតាំងតាំងពីទៀបបាតមូលនៃការព្យាកររបស់ពពុទ្ធមករហូតពេញបារមីមករាប់អសង្ខ័យឥឡូវនឹងដល់ហើយគ្រប់ហើយมันមិនខ្វះខាតទេគឺគ្រប់គ្រាន់ហើយអានឹងបានក្នុងការណោះសន្តោសតិបត់នឹងក៏មិនតន់បានទទួលបដញ្ញាថានឹងទៅកាន់មនុស្សលោកដើម្បីនឹងត្រាស់ជាពពុទ្ធទេមិនតន់ទទួលទេមិនតន់បានទទួលផ្ដិតពាក្យបដញ្ញាដល់ទេវតាទាំងឡាយទេបានមហាបរោះក្នុងការនោះប្រមាលមើលនៅមហាវិលោកណៈមហាវិលោកណៈនឹងគឺសំដៅទៅទីកន្លែងដែលត្រូវជ្រើសរើស5ចំណុចដែលព្រះអង្គជ្រើសរើសសិនមកគ្រប់លក្ខណៈទាំង5ចំណុចនឹងបានព្រះអង្គចុះទៅបដិសន្ធិនឹងចំណុចទាំង5នោះគឺកាល1ទ្វីប1ប្រទេស1តកូល1និងកំណត់អាយុរបស់មាតា1នឹងគ្រប់ទាំង5នឹងត្រឹមត្រូវឲ្យបានព្រះមហាសត្វនឹងចុះបដិសន្ធិក្នុងមហាវិលោកណៈ5ប្រការនោះព្រះពោធិសត្វនៃយើងពិចារណាមើលកាលកាលនឹងជាមុនថាកាលនេះគួរឬមិនគួរក្នុងសេចក្តីនេះកាលនៃអាយុចម្រើនឡើងលើសពី100,000ឆ្នាំចាត់ទុកថាមិនគួរកាលនឹងគឺក្នុងសម័យកាលនៃមនុស្សលើសពី100,000ឆ្នាំទៅព្រះអង្គអត់ចុះមកទេព្រះហេតុអ្វីហេតុអ្វីបានលើសពី100,000ឆ្នាំលើសពី100,000ឆ្នាំហ្នឹងព្រះអង្គមិនចុះមកបដិសន្ធិបានថាក្នុងកាលដែលជារាមរណៈមិនប្រកបដល់សត្វទាំងឡាយបឋមទេសនារបស់ព្រះពុទ្ធទាំងឡាយដែលផុតអំពីត្រៃលក្ខណ៍ហ្នឹងមិនមានការព្រះអង្គត្រាស់ថាអនិច្ចំទុក្ខំអនត្តាពួកសត្វក៏នឹងគិតថាត្រង់ត្រាស់សេចក្តីនេះធ្វើអីហើយក៏មិនសង្កល់ថាគួរស្ដាប់គួរជឿអីទេតទៅពីនោះទៅក៏មិនមានការត្រាស់ដឹងការដែលមិនមានការត្រាស់ដឹងសាសនាក៏មិនជាវត្ថុនាំសត្វចិញ្ចាក់ទុកទេណាព្រោះដូច្នោះក៏ជាការមិនគួរដែរមនុស្សលើសពី100,000ឆ្នាំ200,000ឆ្នាំនិយាយរឿងមិនទៀងនិយាយពីអនិច្ចំរូបនេះមិនទៀងទេអ្នកណាគេស្ដាប់ចូលអឺអត់មានណាទៅណាផងហ្នឹងអ្នកកើតហ្នឹងគាត់ថាខ្ញុំហ្នឹង200,000ឆ្នាំហើយខ្ញុំមានទៅណាផងនៅតែពេញវ័យហើយថាមិនទៀងហ្មិច
ដឹងព្រះនឹងត្រាស់មិនទេស្ដាប់យល់អាហ្នឹងលើសពីវាច្រើនពេកយ៉ាងទៅអត់ដែលឃើញមនុស្សស្លាប់ដោយមនុស្សអាយុមកសង្ខ័យអីខ្ញុំគិតមើលពីដូនជីតាតាទួតតាលួតតាលាតាជីប៉ាចុងកូលអីនៅទាំងអស់មិនមែន7តំណទេរាប់រយតំណមកហើយអត់មានអ្នកណាត្រង់ស្លាប់ផងរាប់ពាន់តំណមកទៀតអត់តមានអ្នកណាស្លាប់ផងហ្នឹងតែអញ្ចឹងនិយាយរឿងអនិច្ចំអ្នកណាគេស្ដាប់បានអាហ្នឹងអាហ្នឹងវាមិនងាយអ្នកឈឺទៀតហ្នឹងងាយណាស់សុខភាពគេដូចអ្នកខ្លះឈឺឈឺដល់ក្លៀនមួយស្រែកមួយទៅជាអីក្ដៅហើយឈឺដល់បន្ទោបងតែប៉ុណ្ណឹងហ្នឹងហើយតែចាំមានណាមកឈឺក្កែះដូចយើងអត់ផងម៉ៃកានោះអត់ទេឈឺសន្លាក់ឆ្អឹងអីពុកឆ្អឹងអីឈឺជង្គង់អីសម័យនោះអត់ដែលស្គាល់ទេមិនដែលឮទេម៉ៃកានោះគេឈឺតែឈឺពោះតោបងអចារបាសាវៈស្រេកក្លៀនតែប៉ុណ្ណឹងចាត់ទុកថាជាឈឺហើយហ្នឹងបើចឹងទៅនិយាយពីរឿងអនិច្ចំនិយាយពីរឿងទុក្ខំនិយាយពីរឿងអនត្តាដាប់ចូលទេចឹងបានជាព្រះអង្គមិនទៅត្រាស់ដឹងក្នុងសម័យកាលនោះទេហ្នឹងហើយអាយុតិចជាង100ឆ្នាំក៏អត់មកដែរឥឡូវយើងនឹងសម័យកាលលើ100ឆ្នាំឬក្រោម100ឆ្នាំណាក្រោម100ឆ្នាំអញ្ចឹងនៅសល់សាសនាតែប្រពុតព្រះអង្គមិនមកត្រាស់ទេក្នុងសម័យកាលនេះទៅហេតុអីតែហេតុអីទៅអញ្ចឹងឆ្លើយថាក្នុងកាលនោះសត្វទាំងឡាយមានកិលេសក្រាស់ណាសម័យកាលឥឡូវហ្នឹងមនុស្សក្រោម100ឆ្នាំហ្នឹងណាសត្វទាំងឡាយនឹងមានកិលេសក្រាស់មិនមែនកិលេសធម្មតានេះក្រាស់ទៅទៀតហើយអាវាតដែលព្រះអង្គដែលឲ្យដល់បុគ្គលដែលមានកិលេសក្រាស់ហ្នឹងគឺមិនតាំងនៅជាអាវាតទេដូចចាក់ទឹកលើក្បាលទីអញ្ចឹងចឹងពាក្យខ្មែរយើងណាចាក់ទឹកលើក្បាលទីហ្នឹងវាអត់ជ្រាបសើមក្បាលទីហ្នឹងទេហើយអវាដែលព្រះអង្គសម្ដែងទៅនោះក៏សាបសូន្យទៅដោយឆាប់រស់រាន់ដូចជាស្នាមគំនូសដែលគេគូសលើទឹកអញ្ចឹងយើងស្ដាប់ផ្លិចស្ដាប់ផ្លិចអញ្ចឹងគិតអត់មិនលើមនុស្សសម័យ100ឆ្នាំលើ100ឆ្នាំគេស្ដាប់ហើយចាំដាប់ចាំមកសម័យយើងនេះចាក់ធေါ်ស្ដាប់ហើយកត់ទៀតនៅតែផ្លិចបន្តិចនោះបន្តិចនៅតែផ្លិចទៀតយ៉ាងបែនកលេសនឹងវាក្រាស់ពេលរហូតដល់ធោះអត់ចាំទេជាបតិចនោះច្បាស់ចែណាមកទាំងអពាកណាពាកណាចេះតាំងវាកើតពោះម៉ែមកចាំរហូតដល់លើនឹងគេថាផ្លិចអើខ្ញុំកណាដូចផ្លិចជេរគេជេរគេជេរម៉េចណោះអត់ទេចាំទាំងអកុំទៅប៉ះខ្ញុំទៅបានហើយអាហ្នឹងអញ្ចឹងហ៎មនុស្សសម័យយើងនឹងបញ្ញាដោយគូទឹកអញ្ចឹងផ្លែតផ្លែតបានដោយហេតុហ្នឹងចាត់ទុកថាជាការដែលមិនគួរទេ
ចឹងការដែលគួរហ្នឹងគឺត្រឹមអាយុ100000ឆ្នាំចុះមករហូតដល់100ឆ្នាំត្រឹមហ្នឹងចាត់ទុកជាការគួរហើយណាពី100000ឆ្នាំចុះមកត្រឹម100ឆ្នាំហ្នឹងគួរល្មមប៉ុណ្ណឹងมันអាចលើសពីហ្នឹងมันអាចក្រោមហ្នឹងទេបានព្រះមហាសត្វនឹងបានសម្គាល់ការគូហើយនេះជាចំណុចទី1ណាដែលសម័យកាលនោះមនុស្សអាយុ100ឆ្នាំហ្នឹងគឺជាការគូហើយហើយបន្ទាប់មកទៀតព្រះអង្គពិចារណាមើលអំពីទ្វីបណាទ្វីបនឹងទ្វីបទាំង4ក្នុងឃើញថាទ្វីបទាំង3ពពុទ្ធទាំងឡាយមិនតកើតទេដូចជាពពៈវិទេហទ្វីបអមរគយានទ្វីបនិងអតរកៈទ្វីបឯហ្នឹងព្រះអង្គអត់ទៅត្រាស់ទេនៅខាងហ្នឹងព្រះអង្គត្រាស់តែនៅក្នុងចម្ពូទ្វីបនេះទេអាហ្នឹងគឺទី2អាហ្នឹងហើយម្យ៉ាងទៀតហ្នឹងបន្តអំពីនោះមកព្រះអង្គមើលប្រទេសការទ្វីបប្រទេសអង្គមើលប្រទេសធម្មតាចម្ពូទ្វីបនឹងធំទលាយពេកប្រមាណជា10000យោជន៍ពូទ្វីបនឹងមានទំហំ10000យោជន៍ទៅពុតទាំងឡាយត្រង់កើតឡើងនៅក្នុងប្រទេសណាណោះណាព្រះពុទ្ធិស័ក្តិនឹងពិចារណាអញ្ចឹងបានសម្លឹងមើលទៅឃើញថានៅក្នុងមជ្ឈិមប្រទេសឈ្មោះថាមជ្ឈិមប្រទេសនឹងគឺជាប្រទេសដែលលោកពោលទុកនៅក្នុងធម្មវិន័យនេះអង្គត្រាស់ថាបណ្ដាជនបទទាំងនោះជនបទទាំងឡាយនេះជាបច្ចន្ទមជនបទគឺក្នុងខាងកើតមាននិគមមួយឈ្មោះកច្ចង្កណៈខាងកើតហ្នឹងមាននិគមមួយឈ្មោះចក្រង្កណៈហើយខាងនាយចក្រង្កណៈនិគមហ្នឹងមានឈ្មោះនិគមមួយឈ្មោះថាមហាសាលាខាងនាយនិគមឈ្មោះមហាសាលាហ្នឹងមានគេហៅថាបច្ចមតបច្ចន្ទមជនបទគេហៅថាបច្ចន្ទជនបទហើយហើយចូលមកខាងអាយមកគេហៅថាមជ្ឈិមជនបទគេវោះវោះឈ្មោះមិនគេហៅថាមជ្ឈិមប្រទេសមិនគេហៅថាបច្ចន្ទកៈអានានហើយនិយាយពីទឹកអាគ្នេយ៍មានស្ទឹងមួយឈ្មោះសាលវតីដឹងនៅណាទេសាលវតីនោះស្ទឹងណាស់ហើយខាងនាយនៃស្ទឹងសាលវតីហ្នឹងហៅថាបច្ចន្ទមជនបទហើយហើយចូលមកខាងក្នុងហ្នឹងត្រឹមព្រំបតលសៃសាលសាលវតីហ្នឹងគេហៅថាមជ្ឈិមប្រទេសឬក៏មជ្ឈិមជនបទខាងត្បូងខាងត្បូងហ្នឹងវាស់គ្នាត្រឹមនិគមមួយឈ្មោះសេតកណ្ណកៈណាសេតកណ្ណកៈនៅផុតពីសេតកណ្ណកៈហ្នឹងគេហៅថាបច្ចន្ទជនបទហើយខាងក្នុងគេហៅថាមជ្ឈិមហើយនៅខាងលិចហ្នឹងមានស្រុកមួយឈ្មោះថោនក្រាម
ធនក្រៀមណាធ្លាប់លើណាធនក្រៀមហ្នឹងហើយខាងក្រៅស្រុកធនក្រៀមហ្នឹងគេហៅថាបច្ចន្ទជនបតថាចូលមកក្នុងគេហៅថាមជ្ឈមនៅខាងជើងហ្នឹងមានឈ្មោះមួយមានភ្នំមួយឈ្មោះឧសីធរជ្ជឧសីរធជ្ជណាឧសីរធជ្ជហើយខាងនាយភ្នំហ្នឹងគេហៅថាបច្ចន្ទជនបតហើយខាងក្នុងគេហៅថាមជ្ឈមប្រទេសហើយអានឹងក៏មានសម្ដែងនៅក្នុង3ដងលេខ7ណាមានសម្ដែងដែរអានឹងហើយមជ្ឈមប្រទេសហ្នឹងបើវាស់ដោយបណ្ដោយប្រមាណជា300យោជន៍ហើយវាស់ទៅតឹងមាន250យោជន៍វាស់ដោយរង្វង់ជុំវិញហ្នឹងមាន900យោជន៍ណា900យោជន៍ក្នុងប្រទេសនោះពុទ្ធព្រះបជ័យកពុទ្ធអក្យសាវៈស្ដេចចក្រពត្តនិងខត្តយៈមហាសាព្រាហ្មណៈមហាសាកហបតីមហាសាដែលមានស័ក្តិធំធងគេរមែងកើតនៅក្នុងរមែងកើតឡើងអីក្នុងឯងហ្នឹងបាននៅឥណ្ឌាសបោសិទ្ធិញាតិញោមនៅឥណ្ឌាហ្នឹងសបោសិទ្ធិមានអ្នកមានច្រើនសម័យសពថ្ងៃក៏មានដែរសបោសិទ្ធិនៅឥណ្ឌានឹងមិនចាញ់ពិភពលោកប្រមាណទេប្រាក់វាច្រើនច្រើនណាស់នឹងនិយាយអំពីនគរកបិលពោះនគរកបិលពោះហ្នឹងក៏តាំងនៅក្នុងមជ្ឈមប្រទេសហើយពុទ្ធិស័តក៏សម្រេចចិត្តថាអាត្មាអញគួរទៅកើតក្នុងនគរកបិលពោះហ្នឹងឯងនឹងបានមួយទៀតហើយហើយបានមកពិចារណាដល់តកូលពិចារណាមើលតកូលនឹងក៏ឃើញថាព្រះពុទ្ធមេត្តាទាំងឡាយរមែងមិនទៅកើតក្នុងត្រកូលវេស័កឬត្រកូលសូត្រៈទេនេះកូលអីអ្នករស៊ីអីឬក៏តកូលអ្នកបម្រើគេនឹងមិនទៅកើតទេតែក្នុងត្រកូលពីរប៉ុណ្ណោះគឺត្រកូលផ្សាត់ឬក៏ត្រកូលព្រាមដែលគេតែងតែគោរពរាប់អាននៅឥណ្ឌាហ្នឹងអ្នកកើតក្នុងត្រកូលព្រាមឬត្រកូលផ្សាត់ហ្នឹងគឺគេគោរពគេខ្លាចស្ដោះទឹកមាត់ដាក់ឲ្យគេហ្នឹងគេមិនហ៊ាននឹងមើលមុខទៀតបែងចែកទល់ដល់ឥឡូវហ្នឹងបែងចែកទីតកូលនឹងទៅបីឯងប្រកែលាក់ខ្លួនបណ្ណាក៏ដោយតែគេដឹងគឺគេមិនរាប់អានទេគេស្អប់បានព្រះអង្គពិចារណាថាឃើញតកូលខ្សាត់ដែលសັດលោកនឹងលើកដំកើងក្នុងសម័យកាលនោះគេលើកដំកើងតកូលខ្សាត់ខ្សាត់នឹងជាធំបែសម័យកាលណាគេគោរពព្រាមនឹងជាធំនឹងព្រះអង្គទៅកើតក្នុងតកោព្រាមដោយសម័យកាលនៃព្រះសម្ពុទ្ធកកុសានធៈប្រកោណាកមនៈព្រះកាសបៈនិងព្រះអរិយមេត្រីគឺក្នុងសម័យកាលនោះព្រះពុទ្ធមេត្តាពុទ្ធបិតានឹងគឺក្នុងតកោព្រាមហើយក្នុងសម័យកាលនោះគេគោរពព្រាមនឹងខ្លាំងជាងស្ដេចទៅទៀតស្ដេចនឹងក៏គោរពព្រាមដែរដល់សម័យកាលនៃព្រះសម្ពុទ្ធនៃយើងតកោស្ដាប់តកោស្ដាច់តកោខ្សាត់ហ្នឹងធំជាង
ហើយបានព្រះអង្គក៏ប្រាជ្ញាដោយប្រតិយបីទៅកាលក្នុងតកូលនៃព្រះបាទសទ្ធោទនៈមហារាជដែលជាបបីតាហ្នឹងហើយបានបន្តពីនោះមកព្រះអង្គជ្រើសរើសមេត្តាតាមដាប់ដោយទៅក៏ឃើញថាពុទ្ធមេត្តាហ្នឹងជាស្ត្រីមិនលេះឡោះក្នុងបរោះទេសភាពរំទុំគុតគុំពេញលក្ខណាហើយក៏មិនមែនជាស្ត្រីដែលជាអ្នកលេងសារាដែរតែជាអ្នកបំពេញនៅបារមីមកដែរគ្រប់មួយអសង្ខៃណាមួយសែនកាប់ពុទ្ធមេត្តាហ្នឹងពេញបារមីមកមួយសែនកាប់ដែរណាចាប់តាំងទទួលការព្យាករថានឹងបានជាពុទ្ធមេត្តាគឺប្រាថ្នាប្រាថ្នាថាសូមឲ្យបានទៅជាពុទ្ធមេត្តាហ្នឹងអស់មួយសែនកាប់ដែរណាអស់មួយសែនហើយដីដែរហ្នឹងហើយពុទ្ធមេត្តាហ្នឹងចាប់តាំងតែពីកើតមកគឺថាមានសិល5អដាច់ទេស្ត្រីដែរនឹងបានទៅជាពុទ្ធមេត្តាហ្នឹងគឺសិល5តាំងតែពីកើតមកអត់មានដាច់ទេហ្នឹងហើយយើងធ្វើម៉ែព្រះម្បានឯងដាច់សិលញឹកពេកហ្នឹងមេមកហ្នឹងហើយព្រះទេវីពនាមថាមហាមាយាពនាមមានសភាពដូច្នោះព្រះពុទ្ធសាសនាចារណាអញ្ចឹងតែមានសភាពល្អពនាមមហាមាយាទេវីហ្នឹងអញ្ចឹងក៏មានប្រតិថាពនាមនឹងជាពនាមព្រះរាជមេត្តារបស់អាត្មាអញ្ញការដែលព្រះអង្គប្រមាលមើលមេត្តាហ្នឹងតើពមេត្តាហ្នឹងមានប្រជញ្ញប្រមាណហ៎ក៏ឃើញទៅពមេត្តារបស់យើងហ្នឹងរស់នៅដល់ត្រឹមតែ10ខែ7ថ្ងៃទៀតទេអាណាមើលពីលើមេឃទៅពីឋានតសិតទៅមើលទៅអូពលាមហាមាយាហ្នឹងមានប្រជញ្ញត្រឹមតែ10ខែនិង7ថ្ងៃទេទោះបីព្រះអង្គមិនទៅបដិសន្ធិក៏ពលានឹងបញ្ជនអស់បញ្ជនប៉ុណ្ណឹងដែរកុំគិតថាព្រះអង្គបដិសន្ធិទៅនាំឲ្យពលានឹងសោយវិលាឡាយមែនទេទោះបីព្រះអង្គមិនបដិសន្ធិក្នុងអតររបស់ពលានក៏ពលានបញ្ជនប៉ុណ្ណឹងដែរហ្នឹងហើយបែបព្រះអង្គឃើញទៅថាពលានអាចរស់នៅបានមិនលើសពី10ខែនិង7ថ្ងៃទេបានព្រះពោធិសត្វក៏ប្រមាលមើលនៅមហាវិលោកណៈទាំង5ប្រការនេះហើយនេះហើយក៏គិតថាអ្នកនិរតុកដល់ការគួរហើយដល់ការគួរហើយខ្ញុំនឹងជាពុទ្ធកាលនោះក៏ធ្វើសេចក្តីអនុគ្រោះដល់ទេវតាទាំងឡាយគេមករតនីហើយតាំងពីចាតមហាតាបតੰយាមាតោសិតនមមានអរតីបរនមតវសវតីមហាព្រំក្នុងម៉ឺនចក្រវាលមករតនីដើម្បីនឹងចុះទៅបដិសន្ធិត្រាស់ជាពុទ្ធឥឡូវនឹងគ្រប់ហើយមហាវិលោកណៈទាំង5ប្រការនឹងគ្រប់គ្រាន់ហើយ
ចឹងទៅក៏អនុគ្រោះចំពោះទេវតាទាំងឡាយនោះក៏បានបដិញ្ញាហើយក៏បានពោលថាសូមពួកអ្នកទៅចុះណាទៅវិញចុះណាបញ្ជូនទេវតាទៅនោះឲ្យត្រឡប់ទៅហើយមានទេវតាជន់តោះសិតនឹងចោលរោមហើយក៏កាន់ក៏នាំទៅកាន់នន្ទនៈវ័ននៅក្នុងសន្តោសិតបរិយនៅក្នុងតោះសិតបរិយណាប្រាប់ទេវតាទាំងអស់នោះថាយើងព្រមហើយអ្នកទាំងឡាយទៅវិញចុះណាព្រមថាទៅត្រាស់ដឹងជាពុទ្ធត្រាស់ដឹងឡើងក្នុងលោកអ្នកទាំងឡាយខ្វល់ខ្វាយតិចចុះហើយសូមអញ្ជើញទៅវិញចុះបានទេវតាទាំងម៉ឺនចក្រវាលនឹងគេត្រឡប់ទៅវិញទៅទេវតានៅនឹងឋានតោះសត្វនឹងក៏នាំព្រះពោធិសត្វទៅកាន់និន្ទនៈវ័ននៅក្នុងតោះសត្វបរិយដឹងស្អាតតែមិនទៅណាតោះសត្វបរិយនឹងចង់ឃើញដល់ហើយណាណែចង់ទៅឲ្យញាតិយកហ្នឹងឯងមានពេលទៅម្ដងឬសរសើរនន្ទវ័នវិជានន្ទនៈវ័នក្នុងតោះសត្វបរិយដឹងថាស្អាតបណ្ណាមានផ្កាមានអីជាទីរីករាយនៃព្រះអរិយបុគ្គលទាំងឡាយដូចអនាថបណ្ឌិកសិទ្ធិទៅតោះសត្វដែរហើយដូចឧបាសកម្នាក់នោះក៏ទៅតោះសត្វបរិយដែរដល់បាសិកាវិសាខាទៅនៅមានរតីនោះខ្ពស់ខ្ពស់ប៉ុន្តែអ្នកទាំងអស់នោះវល់វល់នៅក្នុងទេវលោក6ជាន់ហ្នឹងទៅមកទៅមកហ្នឹងទេគេចង់ទៅលេងឥឡូវក៏បានចង់មកក្រោមក៏បានហើយតែគេណាយើងនេះទៅអត់បានជាយន្តហោះភ័យហ្នឹងឯងយ៉ាងនឹងបានជាការពិតណាស់នន្ទនៈវ័នហ្នឹងគឺថាមានគ្រប់ទេវលោកនោះឯងទេវតាណាក៏មាននន្ទនៈវ័នហ្នឹងឯងទេវតាក្នុងនន្ទនៈវ័នក្នុងទេវតាហ្នឹងក៏នាំគ្នាពោលពោលថាបបិទ្ធលោកអ្នកនេះទទួលសូមលោកចុតិអំពីនន្ទនៈវ័ននេះទៅកាន់សុគតិចោះដើម្បីបានត្រាស់ជាពុទ្ធហើយក៏បានរំលឹកដាស់តឿនព្រះមហាសាទឲ្យរលឹកដល់ឱកាសនៃកុសលកម្មដែលខ្លួនបានធ្វើក្នុងកាលមុនបាទថាអស្ចារ្យបណ្ដារុងរឿងបណ្ដាដែលថាព្រះអង្គបានបំពេញគ្រប់ហើយណាបារមីដែលបំពេញមកគ្រប់ហើយនឹងទៅណាក៏គេថាដល់ពេលហើយអ្នកបានព្យាយាមមកគ្រប់គ្រាន់ហើយដល់ពេលហើយហ្នឹងព្រះពោធិសត្វដែលពួកទេវតាជួយដាស់តឿនរំលឹកដល់កុសលកម្មហើយក៏ចោមរោមយ៉ាងនេះហើយតាច់ទៅកាន់ទេវលោកនោះហ្នឹងតាច់ទៅក្នុងទេវលោកនឹងហើយក៏ចុតិបដិសន្ធិក្នុងកោរបស់ពលាងមហាមាយាទេវីហ្នឹងបដិសន្ធិប្រឹបក្នុងផ្ទៃក្នុងកោរបស់ពលាង
មហាមេយាទេវីណាហើយបានលើថាក្នុងកាលនោះញាតិញោមមកនិយាយពីមនុស្សនេះវិញក្នុងកាលនោះនគរកបិលពស់ហ្នឹងគេមានបន់ចាំថ្ងៃបន់ទៀតណាថ្ងៃហ្នឹងបន់អ្នកខាតរឹកគេក្នុងខែអាសាឍហ្នឹងគេធ្វើបន់ធំក្នុងនៅក្នុងនគរគេហ្នឹងធ្វើបន់ហ្នឹងក៏គ្រប់គ្រប់គ្រែងមហាជនហ្នឹងអូសប្បាយនាំគ្នាទៅលេងបន់ហ្នឹងតុបតែងផ្ទះហ្នឹងស្អាតស្អាតរដ្ឋការពេញមកផ្ទះរំយោលងាយងាងអត់ទេស្អាតណាស់ស្អាតទៅជីងរយោងមិនងាយងាយទៅជីងរយោងផ្កានឹងអាមើលសម័យឥឡូវហ្នឹងគឺផ្កាដែរងាយងាងផ្កាគេហ្នឹងដឹងស្អីផ្កាលឿងលឿងក្ហមក្ហមសបោបោចូលចិត្តយកផ្កាហ្នឹងគេយកចិច្ចថ្ងាសហើយយកលឿងលឿងក្ហមក្ហមហ្នឹងហើយអ្នកស្រុកហ្នឹងគេនាំគ្នាលេងមហាអ្នកខត្រឹកគេហ្នឹងបើមនិយាយអំពីតនាងមហាមាយាទេវីក្នុងការប្រមាណជា7ថ្ងៃទៀតដល់ថ្ងៃពេញបរមីហ្នឹងថាថ្ងៃនេះថ្ងៃ8កើតអំពីសាម7ថ្ងៃទៀតហ្នឹងថ្ងៃ15កើតហើយតនាងហ្នឹងក៏ទៅលេងគេដែរសាម7ថ្ងៃទៀតហ្នឹងមានពិធីបន់គេសម្បើមអញ្ចឹងទៅតនាងហ្នឹងក៏ទៅលេងគេឯងអញ្ចឹងទៅប៉ុន្តែតនាងអត់មានត្រូវការសោយសុរាអីទេអ្នកនគរនឹងគេនាំគ្នាផឹកស៊ីសុបាយណាណៃគាត់នៅសម័យនោះគេអត់ឆ្លោះគ្នាទេអត់មានគ្រោះថ្នាក់ចរាចរណ៍អីទេអត់គេបរទេសណាចាំទៅវាអត់មានគ្រោះថ្នាក់អីណាតែប៉ានាងអត់សោយសុរាទេប៉ុន្តែម្នាងបានចាត់ចែងផ្កាកម្រងគ្រឿងក្អូបនិងគ្រឿងអលង្ការនៅក្នុងថ្ងៃទី7ប៉ានាងក៏តើឡើងពីព្រលឹមណាពីព្រលឹមហ្នឹងគឺថ្ងៃមកដល់ថ្ងៃ15កើតទេណានៅថ្ងៃ15កើតហ្នឹងពលៀងតើពីព្រលឹមទៅក៏ស្រង់ប្រកាយទឹកក្អូបដល់ទឹកក្អូបទៀតណាយើងមានទឹកក្អូបទេណាទឹកធុងហ្នឹងហើយស្រង់ទឹកក្អូបទៅក៏បានលះបង់នៅទ្រពប្រមាណជា400,000ឲ្យទៅជាទានថ្ងៃ15កើតនឹង400,000នឹងឲ្យទៅជាទានហើយពលាងក៏តាក់តែងប្រកាយដែលគ្រឿងអលង្ការសັບយ៉ាងថាមកស្អាតថ្ងៃនឹងគឺស្អាតតែគ្រឿងអលង្ការហើយក៏បានសោយនៅក្រយាហាយ៉ាងល្អអធិដ្ឋាននៅអង្គឧបោសថថ្ងៃ15កើតនឹងបោសតនឹងថិតថាដល់អង្គនៃបោសតហើយពលៀងក៏ចូលទៅកាន់បន្ទប់ដ៏មានសេរីបន្ទប់នឹងគេតាក់តែងស្អាតមានគ្រឿងក្អូបមានកាអីវាំងណូនអីស្អាតចូលទៅក្នុងបន្ទប់ដ៏មានសេរីហើយក៏ផ្ទុំលើសេរីសាយាសនៈ
ហើយក៏លក់ទៅណាផ្ទុំហើយសាប៉ោសតហើយអាហារថ្ងៃត្រង់ហើយចឹងទៅក៏ផ្ទុំទៅសោយអាហារថ្ងៃត្រង់ទុំដាក់លក់ទៅវនាងសុបិនឃើញលក់ថ្ងៃហ្នឹងនៅឃើញអីយ៉ាងផ្ទុំទៅថ្ងៃបានពនាងសុបិនឃើញមហារាជទាំង4ហ្នឹងលើកពនាងទាំងក្រែទៅមហារាជទាំង4ហ្នឹងម្នាក់ក្រែមួយអ្នកជើងក្រែមួយលើកឲ្យវឹបហោះស្ទុយទៅលើកក្រែហ្នឹងទៅលើកស្មាអត់អលាក់អីទេយើងលើកផ្អៀងចុះផ្អៀងឡើងហត់ទេមហារាជទាំង4ស្ដេចចក្រឡោកបាទាំង4ហ្នឹងលើកទៅស្មើគ្នាហោះវឹងទៅអត់មានភ័យបារម្ភអីទេក្នុងយល់សពនឹងព្រះសុបិនហ្នឹងហោះទៅកាន់ព្រៃហើយមកពៀនហើយក៏ទៅដាក់នៅលើផ្ទាំងថ្មមួយមានទំហំ60យោជន៍ថ្មហ្នឹងធំនៅឋាននៅនឹងហើយមកពៀនហ្នឹងសម្បូរថ្មយត់ញោមពេលខ្លះសម្បោព្រៃពេលខ្លះថ្មនំថ្មដាធំនោះធំហ្នឹងនៅក្រោមនៅលើថ្មហ្នឹងប្រមាណជា60យោជន៍ហើយនៅក្រោមដើមសាលព្រឹកធំដើមសាលព្រឹកធំមកកម្ពស់7យោជន៍ហើយក៏នាំគ្នាឈរនៅចំណែកម្ខាងនាំប្រដៀងហ្នឹងទៅដាក់នៅលើថ្មហើយក៏ឈរនៅកន្លែងម្ខាងចឹងតែហើយកាលនោះបានមហាសីរបស់ស្ដេចមហារាជទាំង4នេះថាប្រដៀងទេវីរបស់មហារាជទាំង4ហ្នឹងក៏នាំគ្នានាំប្រដៀងហ្នឹងចុះទៅក្នុងស្រះមួយឈ្មោះអណោតតស្រះបាសវាមៃព្រះជាទាំង4អង្គហ្នឹងនាំគ្នាសែងក្រែមកកលាបន្ទុំមកនឹងតេនសាយនាហ្នឹងហើយដាក់ចុះហើយក៏ទៅឈរឯមកខាងហើយសត្វពនាងមហេសីរបស់ស្ដេចទាំង4ហ្នឹងមកទាំង4នាក់មកនាំពនាងហ្នឹងគ្រាពនាងហ្នឹងចុះទៅក្នុងស្រះមួយឈ្មោះថាអណោតតស្រះណតតស្រះហ្នឹងក៏នាំគ្នាក្បង់ទឹកនឹងស្រោចទៅលើប្រកាយរបស់ពនាងទឹកថ្លាទឹកត្រជាក់ល្អមិនល្ងាទេត្រជាក់ស្រួលហើយបីលៀងជំរះនៅមន្ទិលរបស់ពនាងរបស់មនុស្សហ្នឹងហើយក្នុងយល់សពហ្នឹងថាគេឲ្យស្លៀកគេឲ្យស្លៀកសំពត់ទឹកមួយលៀកសំពត់ជាទឹកហើយគេនាំគ្នាលៀបគ្រឿងកោអោដោះខាត់ស្បែកនឹងលោមយ៉ាងទៅនេះសាច់ស្អាតហើយនឹងគេលាបគ្រឿងកោបមកទៀតរត់ទៅស្អាតណាគ្រឿងកោបសិតតែតឹបទៅទៀតណាហើយប្រអប់ផ្កាតឹបនឹងហើយប្រដាប់ផ្កាតឹបនឹងក៏តាក់តែងពលៀងនឹងស្អាតអាគ្រឿងអត់គ្រឿងកោបនឹងជាតឹបផ្កានឹងជាតឹបទៅទៀតហើយក៏នាំគ្នាស្រង់ពនាងទេវីនឹងហើយស្រាប់តែ
នៅនិយាយអំពីមានភ្នំមួយនៅមិនឆ្ងាយអំពីអណោតតស្រះហ្នឹងមានភ្នំមួយភ្នំប្រាក់ហើយនៅខាងលើភ្នំប្រាក់ហ្នឹងមានវិមានមាសមួយវិមាននោះភ្លឺឲ្យចិញ្ចាចចាំងសឹងតែចាំងភ្នែកហ្នឹងមើលមិនចង់ឃើញតែចូលទៅចិត្តទៅអូវិមានមាសភ្លឺមកលឺចេញមកពីលើភ្នំហ្នឹងចេញមកហ្នឹងហ្នឹងហើយភ្នំហ្នឹងប្រាក់សសប្រាក់ហ្មងសហើយនៅលើហ្នឹងវាពលឺឆ្វាចេញមកអញ្ចឹងទៅមើលទៅវាមានមាសនេះវាមានមាសបានតនាងទាំង4ទាំង4អង្គហ្នឹងក៏រៀបចំនៅអូទែនសាយណាដល់ជាតិបណារៀបចំឲ្យពនាងនឹងផ្ទុំដាក់សេរសាទៅទិសខាងកើតពនាងនឹងផ្ទុំទៅទិសខាងកើតហើយបានទូលឲ្យពនាងនឹងផ្ទុំនៅក្នុងវិមានមាសនឹងទៅផ្ទុំនៅក្នុងវិមានមាសនឹងឲ្យពនាងនឹងផ្ទុំលើវិមានក្នុងវិមានមាសនឹងក្នុងឧទេនសាយណាលើក្រែនឹងបែរទៅទិសខាងកើតកាលនោះព្រះពោធិសត្វជាស្ដេចដំរីដ៏ប្រសើរពណ៌សសុទ្ធសលោងស្អាតស្អាតមកមកធ្វើដំណើរចេញពីភ្នំមាសមានភ្នំមាសមួយទៀតនៅមិនឆ្ងាយពីទីនោះក៏ដើរចុះអំពីភ្នំមាសនោះដោយដំណើររបស់ដំរីនឹងចុះមកចុះអំពីភ្នំមាសមកឡើងទៅកាន់ភ្នំប្រាក់តាមផ្លូវទិសឧត្តរមកពីទិសខាងជើងមកនៅទិសខាងជើងហ្នឹងក៏បានយកប្រម៉ោយដែលមានពណ៌សដូចជាកម្រងប្រាក់ណាស្អាតភ្លឺប្រម៉ោយហ្នឹងយកទៅចាប់ការឈូកពណ៌សទៀតការឈូកសហើយក៏បានបន្លឺនៅកោចនិតស្រែកឡើងងើងឡើងចឹងទៅស្រែកសំឡេងរបស់ដំរីហ្នឹងហើយក៏បានចូលទៅកាន់វិមានមាសចូលទៅកាន់ទៅក្នុងវិមានមាសហើយបត្យសិនជុំវិញក្រែពមេដា3ជុំដើរកាន់ផ្កានឹង3ជុំទៅមកទៅមក3ជុំហើយក៏ស្រាប់តែហាក់ដូចជាចូលទៅក្នុងផ្ទៃតាមឆ្អឹងជីនីខាងស្ដាំស្រាប់ដើរ3ជុំទៅហូបហើយដល់ជុំទី3ហ្នឹងស្រាប់វឹបចូលក្នុងពោះបាទខាងស្ដាំហ្នឹងចូលទៅខាងស្ដាំទៅក្នុងអតោរបស់ប្រទៀងទៅតាមឆ្អឹងជីនីប្រុចបាត់ទៅទៅឯព្រះពោធិសត្វក៏បដិសន្ធិថ្ងៃហ្នឹងឯងបដិសន្ធិក្នុងខែអាសាហ្នឹងទៅក្នុងផ្ទៃរបស់មេដាហ្នឹងទៅហើយយើមើលយ៉ាងម៉េចទៅទៀតចាំតថ្ងៃក្រោយហ្នឹងហើយតថ្ងៃក្រោយទៀតណាហ្នឹងហើយ